ចាតែមានពេលកាត់វីដេអូទេកូនកូនគាត់បាកងនៅផ្ទះឲ្យក្មួយក្មួយគាត់មកលេងគេងនៅហ្នឹងហ៎ចឹងកូនកូនខ្ញុំគាត់ថាចង់ធ្វើឲ្យបងស្រីចដូនមួយគាត់ញ៉ាំដែរបាយប៊ីប៉ាប់ហ្នឹងក៏ធ្វើមុខហ្នឹងទៀតទៅមួយរយៈនេះឃើញផុសញឹកដោយសារកូនកូនគាត់ទាញ៉ាំហ៎ហើយបាយប៊ីប៉ាប់យើងថ្ងៃនេះអត់ញ៉ាំនៅក្នុងផ្ទះទេពួកខ្ញុំយកចេញមកញ៉ាំនៅក្រៅផ្ទះណាដោយសារមេឃរៀងក្តៅដែរប៉ុន្តែយើងមានដើមឈើខ្ញុំមានដើមមានដើមពុយខ្លងដើមអី ច្រើនដើមខ្នុរដើមអីដល់ចឹងទៅពីបិដើមនោះវាទៅជាមលុបមេឃក្តៅដល់ពេលយើងអង្គុយក្រោមដើមឈើត្រជាក់ល្អមែនតើនិយាយទៅដំបូងខ្ញុំគិតថាក្តៅតាកូនកូនក៏ទាចេញមកអង្គុយក្រៅទេហ៎ដល់ពេលរៀបកាទេរៀបបាយរៀបអីអង្គុយញ៉ាំយូរទៅខ្យល់ត្រសៀកត្រសៀកមកត្រជាក់មែនតាចឹងមិនណាអត្ថប្រយោជន៍នៃដើមឈើពិតជាល្អមែនទោះអាកាសធាតុក្តៅប៉ុណ្ណាក៏ដោយផ្ទះយើងមានដើមឈើច្រើនណាធ្វើឲ្យផ្ទះយើងត្រជាក់ចឹងកូនកូនគាត់អង្គុយញ៉ាំនឹងក្រៅហើយគាត់ថា ក្មួយខ្ញុំគាត់ថារសជាតិឆ្ងាញ់និយាយទៅគាត់អាចញ៉ាំបានដំបូងខ្ញុំចេះតែគិតថាគាត់អត់ចេះញ៉ាំអញ្ចឹងណាដោយសារមិចបន្លែច្រើនមុខប៉ុន្តែមានអីគាត់ញ៉ាំបានអញ្ចឹងបានន័យថាក្មេងៗគាត់ចូលចិត្តតែបើសិនជាម៉ាក់ម៉ាក់ហននឹកម្ហូបអីអត់ឃើញអាចធ្វើមុខម្ហូបនេះជូនកូនកូនញ៉ាំទៅក៏លោកគាត់អាចញ៉ាំបានណាព្រោះបានបន្លែបានសាច់ច្រើនមុខច្រើនពណ៌ដែរអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនាវីដេ